ដូចជាស្ដាយនេះយើងចាប់បានមានកង់រុញបាទនេះយើងប្រវល់អីបាននៅខាងខ្នងណាអូខេបាទកង់វាស្មូតល្អនេះដោយសារការ៉ូខ្ញុំវាអត់ស្មើណាកលាក់កលាក់អញ្ចឹងនេះយើងអាចលើកខ្ពស់ទាបបានណាបើទាបឡើងលើចុះក្រោមហើយចាប់ខាងខ្នងនេះឯនេះជាមួយត្រូមួយ tablet នេះគាត់ណារបស់ខ្ញុំអញ្ចឹងបើទូទាស់យើងស្រាលមែនតើហើយនេះខ្ញុំប្រើជាមួយនឹង tablet 65 inch ណា65 inchជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានជើងទូទាស់ដែលអាចចល័តបានមានគុណភាពខ្ពស់បាទកម្រិត professional មែនតើនេះគឺប្រើប្រាស់វាមាំល្អវាធន់ល្អបាទហើយវាទ្របានទម្ងន់ធ្ងន់បាទមាំបាទប្រភេទ brand NB នេះហើយប្រភេទនេះគឺមានទ្រដល់32អ៊ីងទៅដល់75អ៊ីងនេះប្រភេទខ្នាតកដាលមួយហើយវាមានខ្នាតធំមួយទៀតគឺមានដល់55អ៊ីងទៅដល់90អ៊ីងទ្របានដល់90គីឡូអញ្ចឹងខ្ញុំនឹងបង្ហាញបច្ចេកគុណភាពជូនបងប្អូន2សេរីហ្នឹងបាទហើយតម្លៃវាក៏ល្អដែរតម្លៃធូរជាងមុនច្រើនបាទប្រភេទនេះបងប្អូនអាចយកទៅប្រើប្រាស់បានហើយជាក់ស្ដែងខ្ញុំមានដាក់ជាមួយនឹង tablet ខ្ញុំនោះគឺដល់ទងន់ធ្ងន់ធ្ងន់បាទបើទូទាស់យើងទងន់ស្រាលស្រាលទេបងប្អូនអញ្ចឹងបងប្អូនអាចយកទៅប្រើបានមួយទូទាស់រត់តា M ព្រោះខ្ញុំប្រើមួយ tablet ធ្ងន់ធ្ងន់ណាស់បាទអញ្ចឹងប្រភេទជាក់ស្ដែងនេះគឺខ្ញុំបង្ហាញជូនបងប្អូនហើយបញ្ជាក់ជូនគុណភាពបាទ brand ហ្នឹងគឺ professional បងប្អូនប្រើគ្រប់ស្ថាប័នលក់ដាច់ហើយតំណែងហ្នឹងវាស្តង់ដារបាទអញ្ចឹងដូចប្រភេទនេះនេះវាមានកង់រុញបងប្អូនអាចចល័តបានណាហើយវាមមល្អមានឡុករៀបកង់ទាំង4មានឡុកបាទបាទហើយដៃវាមមល្អហើយប្រភេទនេះគឺយើងអាចលើកខ្ពស់ទាបបានណាបងប្អូនពេលតម្លើងទូទៅអីអាចលើកខ្ពស់ទាបបានណាមានតរោដាក់ឯកសារមួយហើយការតម្លើងងាយស្រួលទេបងប្អូនមានកាតាឡុកមើលតម្លើងងាយស្រួលទេវីដេអូក៏ពួកខ្ញុំមានប្រាប់តម្លើងដែរបងប្អូនយកធ្វើឡើងស្រួលឯងស្រួលទេអញ្ចឹងដូចជាក់ស្ដែងយើងចល័តបានមានកង់រុញបាទនេះយើងប្រវល់អីបាននៅខាងខ្នងណាអូខេបាទកង់វាស្មូតល្អនេះដោយសារការ៉ូខ្ញុំវាអត់ស្មើណាកលាក់កលាក់អញ្ចឹងនេះយើងអាចលើកខ្ពស់ទាបបានណាបើទាបឡើងលើចុះក្រោមហើយចាប់ខាងខ្នងនេះអីនេះជាមួយត្រូមួយ tablet នេះគាត់ណារបស់ខ្ញុំអញ្ចឹងបើទូទាស់យើងស្រាលមែនតើហើយនេះខ្ញុំប្រើជាមួយនឹង tablet 65 inch ណា65 inch បាទប៉ុន្តែយើងប្រើមួយទូទាស់បានដល់75 inch បាទណាជាក់ស្ដែងណាអូខេអញ្ចឹងនេះជើងវាឡុកចល័តបានណាអញ្ចឹងគេប្រើជាមួយបន្ទប់មានវីដេអូ conference អញ្ចឹងយើងអាចយកបំពាក់មួយទូទាស់ដែលដាក់កាមេរ៉ាវីដេអូ conference ហ្នឹងគេនិយមប្រើណាដូចថាវាមាំល្អវាអត់នឹងកើទេបាទអញ្ចឹងអាហ្នឹងប្រភេទធំ75អ៊ីងបាទទូទាស់ហើយមួយប្រភេទទៀតនេះខ្ញុំបង្ហាញជូនអានេះត្រូបានដល់55អ៊ីងដល់90អ៊ីង90អ៊ីងហើយត្រូបានដល់90គីឡូបាទគីឡូ90គីឡូបាច់បារម្ភឯងនេះណាណាក្នុងកេសវាយកទៅតម្លើងtablet 75 inch ណា tablet 75 inch ធ្ងន់ណាស់ណានេះវារៀងធំជាងណាបងប្អូនមាំជាងធំជាងបាទណាមាំជាងធំជាងបាទហើយវាមានបំពាក់នៅនេះជាប់វាបាទគឺជាប់ដាក់ឲ្យល្អមើលវាណាយើងបិទវាទៅអូខេអញ្ចឹងនេះវាមានជើងសម្រាប់ចាប់កាមេរ៉ា conference ទៀតណាបើបងប្អូនមានដាក់កាមេរ៉ាពីលើហ្នឹងណាមានបាទនេះហើយលើខ្ពស់ទាបបានដូចនេះអានេះមាំល្អធន់ណា tablet ខ្ញុំនេះគឺធ្ងន់ណាបងប្អូនណាលើក2អ្នកសញ្ញាក្បាលអានេះវាមិនមែនជាទូទាស់ធម្មតាទេគឺវា touch screen បាទគឺ HikVision touch screen tablet ណាវាទំនើបប្រភេទ interactive tablet ហ្នឹងគឺដាក់ keyboard ឆ្លាតវៃមាន touch នៅ Android ណាបាទនេះគឺប្រភេទ Pro ដល់90គីឡូបាទ90គីឡូយើងដាក់មក90អ៊ីងអូខេមានតំណពីបាទនេះពោះជាស្អាតបាទហើយយើងមាំបាត់ពីបងប្អូនកង់ឯងឡុកល្អប្រើធន់បាទអញ្ចឹងបងប្អូនមានតម្រូវការអាចចូលបានទីទីទៅប្រើបានត្រូវការជាមានទៅតម្លៃហើយក៏បានតែងាយស្រួលឡើងវិញទៅអូខេតម្លៃបងប្អូនតែទីយកទៅបន្តចែកចាយទៅទៅមកវិញ